អាប៉េអាប៉េទៅអាប៉េអាប៉េ Amazing Hala Madrid អូភាពតានតឹងក៏ត្រូវបានបំបែកដោយគ្លៀនអឹមបាប៉េអីធ្វើម៉េចចាំមើលជាក់ស្ដែងបាល់អោសាយជួយបាល់យើងអោសាយហ៎អត់ឲ្យទេអាដាគូលឺអាដាគូលឺស៊ូថាបាល់មិញអោសាយកន្លែងណាស៊ូទៅអាញាកដាលគ្រូជាស៊ូគីលបោះសន្ទុយរំលងដល់ទៅដល់តាមម៉ៅអាម៉ៅអាម៉ៅគីមួយសាម៉ៅអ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 ាម៉ៅទ្រីបអាម៉ៅអាម៉ៅអាម៉ៅជាប់ផ្ទះរបស់គេទៀតឥឡូវឆាប់បាត់ពីជូមីនីជរុញឲ្យទៅបាក់មកវិញឲ្យទៅ Fernandes Fernandes ទម្លាក់មកខាងក្រៅវិញឲ្យទៅជូមីនីអូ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 ខាងនេះរៃអាប៉េបោះទៅខាងស្នាមវិញដានីដានីដានីអេហ្វេអាប៉េ អូ អាប៉េមិញ ប៊ីប៊ីប៊ី សុកចិត្តថាឲ្យដូរខាងឲ្យទៅដានីកាវ៉ាហាល់នៃអេហ្វេចុងប៊ូមកផុតក្បាលខ្សែក៏វាថែមស្ទើជើងទៀតអូអាឡាស្តាន់ដូអាឡាស្តាន់ដូអេសេទៅខាងឆ្វេងវិញឲ្យទៅហ្គូដេហ្គូដេទប់មួយសិនហ្គូដេហ្គូដេទាញបានវិញហ្គូដេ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 លើកឲ្យទៅអូយ៉ាសាបាល់ ចូលជើងបណ្ដោយ បត់អត់ទាន់ទេអូយ៉ាសាបាល់នេះអាប៉េមកអាប៉េអាប៉េអាប៉េទៅអាប៉េអាប៉េ Amazing Hala Madrid អូភាពតានតឹងក៏ត្រូវបានបំបែកដោយគ្លៀនអឹមបាប៉េវ៉ាវ 12នាទីមានមួយគ្រាប់ ចំណាយពេលប្រហែលដូចជា12នាទីនៅលើទីលានរៀលម៉ាឌ្រីតបើកកាន់មកទៅលើក្រុមម្ចាស់ផ្ទះរីសូតេត1-0អឹមបាប៉េអូនៅតែសរសើរលបឿននៅនឹងការបញ្ចប់ទីរបស់អឹមបាប៉េនេះអានេះគេហៅថាដូចហុចដងឲ្យរៀលម៉ាឌ្រីតចឹងម៉ែអើមួយ speed ទាំង speed ទាំង finishing គឺច្បាស់ហ្មងទាត់បត់នឹងល្អដល់ហើយវាទាត់ពូនិយាយឲ្យខ្លីពូស្រឡាញ់ត្រង់ថាទាត់អាទាត់មុំតូចហ្នឹងគឺជំនាញមកហ្នឹងគឺយកតែមុំតូចទេតែចាប់ឯណាទេអាឡិចរីមេរ៉ូ បុកមួយអ្នកចាំទី តឲ្យដូចជាមួយកន្លះបោកមួយទៀតបាល់ហ្នឹងពីខាងឆ្វេងវិញជូមេនីតើអាម៉ៅអាម៉ៅបើកមកម៉ៅអាម៉ៅអាប៉េរត់អាប៉េរត់ហាច់កឹបមួយសិនអាម៉ៅអាម៉ៅទៅទីអាម៉ៅអាម៉ៅហាយមកហើយអាម៉ៅអាប៉េទៅអើអាប៉េបោះអាប៉េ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 ចាំការអូនអាប៉េ គោ អូ my god Holy shit ប៊ីពីរគ្រាប់ What the fuck ទៅនឹងអង្គនេះអាម៉ៅលេងតាមអ្វីដែលពូចង់មកបុកតសទីអើយ ប៊ី2 0 ទឹកនោះអស់ទោះអើយអាប៉េអាប៉េណែអាដាគូលឺអាប៉េមកមកប៉ះទៅវិញហូចបាល់បាត់អាប៉េយកបានវិញអាដាគូលឺឡរអាប៉េអាប៉េទាញអាប៉េអាប៉េអាយយអាយយអូយ មិនយ៉ាងណាពេលហ្នឹង អានេះគេហៅថាចចកនៅក្នុងវងខ្លាហើយគ្រូទឺមកនិយាយបាល់មកពូ អាដាគូលឺ តែបត់មកកណ្ដាលណែអូអេដាមីលីតោ អបាប៉េ អាដាគូលឺ ខ្សែការពារល្អក៏ល្អយ៉ាងនេះ បាល់នេះសយមែនណាក៏អាក្អូនណាអាម៉ាយបត់មកក្រោយវិញ កូនច្រើន រៀបយុទ្ធសាស្ត្រថ្មីរៀបយុទ្ធសាស្ត្រថ្មីឈូមេនីឈូមេនីឈិបខាច់ឆ្វេងវិញមកឲ្យអាដាគូលឺអាដាគូលឺអាដាគូលឺសេបាឡូឲ្យវិញ1 2សេបាឡូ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 ចោលឲ្យប្រាហ៊ីមប្រាហ៊ីមឌីយ៉ា ប្រាហ៊ីមឌីអាស ទៀត បាឌីអាដាគូលឺតែទីអាម៉ៅអាម៉ៅអាម៉ៅសុទ្ធខ្លួនឯងបណ្ដោយអាម៉ៅអូនណាអាម៉ៅបត់មកអាម៉ៅ ជុំមកអាប៉េទៀត អាម៉ៅអើយអាយល់អាជ្រែមចំជ្រែមចំហ្នឹងហ្មងអា ជាតិតែ កាត់អូ កាត់រហមអត់ វ៉ាប៉ូលីស មានបើសិនជាខាត់ទៅ2នាក់ទៅ2នាក់នៅតែឯងនេះ ចំ ជុំមកគ្រូញ៉ាំ គ្រូបើមែនតែនទៅមកពីអាម៉ៅហ្មងបាល់មិញវាអញអត់យល់អាម៉ៅអើយអាម៉ៅអត់ទៅច្រឡំអញ្ចឹងកាតក្រហមអត់ឲ្យឌីនហុលសិនទៅយកគេពីក្រោយអាច អស់ខ្សែការពារមួយបាត់ វាទាញអីមិញ តែកាត់សំ អេស្ប៉ាញដូចគ្នាទៀតជាមួយអូយ៉ាសាបាល់ឌីនហុលសិនកាន់លឿងណាមួយទៀតអូអាឡុនសូ អបគ្រប់គ្រឿងចេញពីអាដាគូលឺកាត់ចូលខាងក្នុងមកឲ្យក្លៀនអឹមបាប៉េគេមួយអឹមបាប៉េអឹមបាប៉េអឹមបាប៉េអោកាបរៀបមកទៀតចូល2ទល់0 2-0សម្រាប់ក្រុមបាល់ទាត់បាទរៀលម៉ាឌ្រីតបាននាំមុខទៅលើក្រុមបាល់ទាត់បាទរៀលសូស៊ីដេតដោយកីឡាករអាដាគូលឺ តែនទៅគ្រប់ការប្រកួតឲ្យតែមានបញ្ហាយើងគិត Too ថា easy. រៀលមិនអាចធ្វើបានប៉ុន្តែគ្រប់យ៉ាងគឺសម្រាប់រៀលម៉ាឌ្រីតគ្មានអ្វីអាចបញ្ចប់រៀលបានទេអាដាគូលឺគ្រាប់ទី2អត់មានស្អីក៏ចំណុចនេះស្អីក៏ចំណុចនេះទៅលឺតែខ្សែការពារខ្សែការពារចំណុចនេះចំណុចនេះយ៉ាងហើយនោះកីឡាករបារីសូទីក៏ឯងត្រូវស្គាល់ពីរដែរនៅខាងលើហ្នឹង បាទបង ឯងចាប់អាណាខ្លះអា11អាគូដេសអារិច10អាមីយ៉ាអាមីហ្គេអូយ៉ាសាបាល់បងនិយាយមកយប់នៅតែចំណុចនេះឱកាសបង្កើតឱកាសចំណុចនេះខ្សែការពារវាអត់មានអាការភាពច្បាស់លាស់ បាទ មិនបាច់ចាំឯងស្គាល់អស់ទេកីឡាករលើទីលាននោះ ស្គាល់អូយ៉ាសាបាល់ ប្រកួតតង់ទី2ក៏បានចាប់ផ្ដើមឡើងរវាងក្រុមបាល់ទាត់រីសូស៊ីដេតជាមួយនឹង Real Madrid ហើយយើងមិននឹកស្មានថាក្នុងកំឡុងពេលដែល Madrid ចាប់ផ្ដើមមានឱកាសបានន័យថាមានព្រៀបទៅលើក្រុមរីសូស៊ីដេតម្ចាស់ផ្ទះនាំមុខ1-0ទៅហើយគិតត្រឹមនាទីទី12ប៉ុន្តែត្រូវបានអឺអាជ្ញាកណ្ដាលពិន័យកាតក្រហមទៅលើខ្សែការពាររបស់គាត់គឺ Dean Huijsen គេមើលអាម៉ៅវាក្លុកតិចអាម៉ៅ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 ទាញអាម៉ៅអាម៉ៅអាម៉ៅរុញមកក្រោយឲ្យតាប៉េជួយអាប៉េអាប៉េបោះឲ្យតាអាម៉ៅវិញអាម៉ៅលេងអាម៉ៅអាម៉ៅអាម៉ៅអូយ អើសម្រាប់ចិត្តលឿនលឿនមកញឹមញុំញឹមញុំហ៎អា ចេះសុទ្ធខ្លះមកល្អបន្តិច ហឹម បើលេងអត់ចេះសុទ្ធលេងបោះទៅទៅក្រោយ ទាញម៉ាល់ទៅទៅក្រោយវិញបានម៉ាល់ទៅក្រោយបានម៉ាល់ទៅក្រោយ បាក់គូទេ សយចុយម៉ាយរីសូស្ដេតមែនទេអឺវាមានម៉ានេះវាវាដែរមិនមែនយើងណាមែនទេ អានេះអាហ្គនវាឈើ អឺ ដេកមើល ងងឡើងបត់ចកែអស់លេងឲ្យកោតួអឺមើលបា វាប៉ះ អឺប៉ះបកគោឆ្វេងស្ដាំអញហើយពីរដងភាគរយគេឲ្យមក88%អាចនឹងចូលអូយ៉ាសាបាល់អ្នកទាត់បាល់ពេនាទីបាល់អញ្ចឹងគ្រូចាប់ឲ្យពេបាល់នេះវាគ្មានអីពិបាកមើលទេអញ្ញាកដាលឲ្យកាតក្រហមទៅលើ Dean Huijsen កីឡាករខ្សែការពាររបស់ Madrid អញ្ញាកដាលឲ្យបាល់ពេទៅ Real Sociedad អាហ្នឹងយើងគិតបើខ្លួនឯងទេថាវាយ៉ាងម៉េចឥឡូវទៅមើលពេនាទីរបស់ក្រុមបាល់ទាត់ Real Sociedad អូយ៉ាសាបាល់ចូលបាត់ហើយ ចូលបាត់ទៅហើយបាត់ដាច់ជាកេះគុណតខ្ទេចតែម្ដង ពេអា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 ពេទៅណែគេគេគេអាពេទៅអីទៅបានអាពេអាពេយល់មកពេអាពេដល់ពេអាពេ អូ អូយហ្នឹងអ្វីដែលពូចង់បានអ្វីដែលពូជឿជាក់លើអាពេគឺវាអញ្ចឹង សាច់ វាហ៊ានលេង ដុំទៀតបាត់ហើយអាពេហ៊ាន ហ៊ានជាអាម៉ៅដាច់ហ្មង 3 1 4 1តាមបិទអាពេដូចពិបាកណាស់ណែអត់មានត្រង់ចំណុចនេះទៀតទេប្រាប់ឲ្យពូពូពូប្រាប់លើកទី2ហ៎ បាទពូ អើរស័យក៏ត្រង់ចំណុចនេះត្រង់ចំណុចនេះបើនិយាយពាក្យកាត់ត្រង់នេះមកអើយ បាទ ទាន់ទេ តន់